មុខម្ហូបមួយមុខនេះកាលវគ្គមុនគឺល្បីខ្លាំងមែនទែនងៅឈិនងៅឈិនហ្នឹងណាតែបើខ្ញុំវិញណាហៅសាច់គោចុះតគួនឲ្យងាយស្រួលព្រោះងៅឈិនអត់ដឹងមានន័យថាម៉េចទេកាលមកគេកំពុងតែល្បីខ្លាំងហ្នឹងគឺអត់ហ៊ានចេញវីដេអូអត់ហ៊ានផុសអត់ហ៊ានធ្វើអីទេបងប្អូនហើយព្រោះគាត់ថាគេក៏ធ្វើយើងក៏ធ្វើចឹងអត់ដឹងមានអ្នកគេមើលអ្នកគេណាតែឥឡូវគេស្ងាត់ហើយគឺយើងចេញម្ដងព្រោះពេលខ្លះគេថាចាស់គេថ្មីយើងចឹងណាដូចបងប្អូនខ្លះធ្លាប់ញ៉ាំរសជាតិងៅឈិនចឹងពេលបានឃើញវីដេអូខ្ញុំចឹងអាចនឹកឃើញឃ្លានវិញចឹងណាអញ្ចឹងតើមកមើលពីរបៀបធ្វើងៅឈិនរបស់ខ្ញុំវិធីធ្វើងៅឈិនរបស់ខ្ញុំគឺងាយងាយស្រួលស្រួលហើយរសជាតិឆ្ងាញ់សម្រាប់ងៅឈិននេះបងប្អូនវាដូចឆាតកួនអញ្ចឹងប៉ុន្តែបើនិយាយពីរសជាតិវិញគឺអត់ដូចឆាតកួនទេគឺខុសគ្នាហើយបើបងប្អូនណាអត់ទាន់បានសាកការគេល្បី trend អីហ្នឹងអត់ទាន់បានសាកទេឥឡូវបានឃើញហើយអាចសាកបានខ្ញុំធានាឲ្យគឺឆ្ងាញ់អស់មកមើលវិធីដែលខ្ញុំធ្វើងៅឈិនទាំងអស់គ្នាសម្រាប់តកួនណាបងប្អូនចង់ទិញតកួនដែលគេដាំដើមសសហ្នឹងក៏បានបងប្អូនទិញតកួនជ្លក់ទឹកអីក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តញ៉ាំប្រភេទតកួនជ្លក់ទឹកហ្នឹងព្រោះពេលញ៉ាំទៅមានអារម្មណ៍ថាវាស្រួយឆ្ងាញ់ហ្មងណាចឹងសម្រាប់តកូនហ្នឹងពេលដែលយើងយកមកគឺយើងលាងសម្អាតពីបិចទឹកឲ្យអស់ដីហើយគឺចាប់ផ្ដើមយកវាមកសកសម្រាប់បងប្អូនមានប្រដាប់សក់អាចសក់បានតែបើសិនជាបងប្អូនអត់មានប្រដាប់សក់ទេបងប្អូនអាចធ្វើរបៀបដូចខ្ញុំនេះបានអញ្ចឹងតកូនគឺខ្ញុំយកវាមកវះហើយបន្ទាប់មកគឺខ្ញុំរុំហើយខ្ញុំចិតវាជាចំណិតទូចៗបែបនេះហ៎បងប្អូននិយាយទៅអានោះគឺដូចសក់ដែរគ្រាន់តែរៀងចំណាយពេលយូរតិចបើសិនជាតកូនយើងច្រើនគឺយើងចំណាយពេលយូរព្រោះតកូននេះខ្ញុំទិញមកគឺមួយបាច់តម្លៃ1000ព្រោះដោយសារតែខ្ញុំធ្វើនេះគឺខ្ញុំធ្វើញ៉ាំម្នាក់ឯងអញ្ចឹងណាបងប្អូនប៉ុន្តែសម្រាប់ខ្ញុំ1000គឺលើកនេះស្ទើរដោយសារអីពេលយកទៅគួរទៅធ្វើអញ្ចឹងគឺឆ្ងាញ់មែនតើឆ្ងាញ់ជាងឆាហ្មងគឺខ្ញុំនៅតែនិយាយថាឆ្ងាញ់ឆ្ងាញ់ឲ្យមេដៃហ្មងណារដងធ្លាប់តែពេលឆាអញ្ចឹងគឺខ្ញុំទិញតែ1000គឺខ្ញុំញ៉ាំគ្រប់ហើយតែលើកនេះអត់គ្រប់ទេតោះតែ2000បានញ៉ាំគ្រប់អាហ្នឹងញ៉ាំម្នាក់ឯងសម្រាប់តកូនទោះបីជាបងប្អូនលេងហើយនៅពេលដែលបងប្អូនមានប្រដាប់សក់ពេលសក់ហើយក៏យកទៅត្រាំទឹកដែរបងប្អូនហើយបើសិនជាបងប្អូនចិត្តដូចខ្ញុំណាក៏បងប្អូនយកទៅត្រាំទឹកដែរដោយសារអីតកូនគឺជាប់ច្រើនមែនតើបងប្អូនអាចឃើញបានណានៅពេលដែលយើងត្រាំទឹកទៅគឺទឹកយើងឡើងខ្មៅហើយទឹកយើងឡើងខ្មៅនេះមិនមែនមកពីដីទេណាគឺចេញពីជ័រអញ្ចឹងយើងត្រូវលាងជ័រនឹងឲ្យស្អាតមកតង់ទៀតសម្រាប់សាច់គឺខ្ញុំប្រើជាមួយនឹងសាច់ច្រឡកឬក៏បងប្អូនទៅផ្សារបងប្អូនអាចប្រាប់គេបានថាយកសាច់ផុយប៉ុន្តែសម្រាប់ងៅឈិនហ្នឹងគឺភាគច្រើនគឺគេនិយមប្រើជាមួយនឹងសាច់ស្រួយប៉ុន្តែបងប្អូនយកមកធ្វើជាមួយសាច់ច្រឡកសាច់ផុយចេះក៏ឆ្ងាញ់ដែរហើយសម្រាប់សាច់គោហ្នឹងខ្ញុំហាន់វាជាចំណិតស្ដើងស្ដើងសម្រាប់យើងមកស្រួយញ៉ាំហើយបន្ទាប់មកគឺខ្ញុំអោបវាជាមួយនឹងប្រេងខ្យងជាមួយនឹងម្ទេសជាមួយនឹងខ្ទឹមសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំម្ទេសអាចដាក់ម្ទេសឲ្យច្រើនមកតែបើសិនជាបងប្អូនអត់ចេះញ៉ាំម្ទេសទេដាក់តែខ្ទឹមក៏បានដែរសម្រាប់ខ្ទឹមហ្នឹងតាមចំណង់ចំណូលចិត្តបងប្អូនចង់យកទៅបុកក៏បានបងប្អូនចង់យកទៅចិញ្ច្រាំក៏បានដែរហើយសំខាន់មុខមកមួយមុខនេះគឺគេល្បីយកទៅញ៉ាំជាមួយនឹងទឹកតៅហ៊ូប៉ុន្តែខ្ញុំនេះគឺខ្ញុំយកមកញ៉ាំជាមួយនឹងទឹកស៊ូគីញ៉ាំមួយទឹកស៊ូគីនេះគឺកាន់តែត្រូវកាន់តែឆ្ងាញ់ទៀតសម្រាប់របៀបចម្អិនបងប្អូនគ្រាន់តែដាក់ខ្ទះឲ្យក្តៅហើយបងប្អូនអាចដាក់ជាមួយនឹងប្រេងអូលីវដូចខ្ញុំក៏បានឬក៏បងប្អូនចង់ប្រើប្រភេទខ្លាញ់ជ្រូកប្រេងសណ្តែកប្រេងឆាក៏បានដែរតែបើសិនជាបងប្អូនមានប័រទៀតបងប្អូនអាចដាក់ប័របានគឺវាជួយឲ្យក្លិនកាន់តែឈ្ងុយបន្ទាប់មកគឺខ្ញុំដាក់ជាមួយបន្លែហើយនឹងសាច់ចូលតែម្ដងអត់មានចាំឲ្យបន្លែសិនហើយចាំដាក់សាច់ទេគឺយើងដាក់ចូលជុំគ្នាតែម្ដងសម្រាប់សាច់គោនេះបងប្អូនចង់យកឆ្អិនខ្លាំងឆ្អិនតិចនៅក្រហមនៅឈាមតិចតិចអីហ្នឹងគឺបងប្អូនមើលតាមចំណង់ចំណូលចិត្តទៅបើតកួនវិញតែមួយផ្លែតគឺឆ្អិនហើយអញ្ចឹងរួចរាល់ហើយបងប្អូនសម្រាប់មុខម្ហូបងៅឈិនមួយមុខនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់បងប្អូនដែលបានតាមដានទស្សនារហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូធ្វើម្ហូបនិងវីដេអូផ្សេងៗទៀតអរគុណ។